ពីភពលោកនេះវាហាក់ច្របូកច្របល់គួរឲ្យខ្លាចលែងមានហើយស្នេហាបិទដែលអាចទុកចិត្តថាមិនសាវាអ្នកខ្លះមានសង្ស័យហើយបែរជាលួចលេងនឹងអ្នកផ្សេងគ្រាន់រាប់អានលេងហើយគេនឹងគ្នាតើវាខុសត្រង់ណាអ្នកខ្លះឆ្លួននឹងសង្ស័យហើយទៅក្លឹបផឹកឲ្យស្រោវឹងទាំងព្រមទាំងខោឲ្យប្រឹងដល់រំនោះថ្មីនៅក្នុងនេះបេមិញចេញកុំហឹងអើយរងវាបានទូស្បាយចាំស្អែកចាំតបចាំឆ្លើយទូរស័ព្ទជាមួយនឹងសង្សាររាប់អានគ្នាជាប្រូស៊ីស្តាប់បាយជាគីស្មាត់គ្នាពងគ្នាដល់អូនកំពុងកើតវ៉ៃពេលគេតាមគាំក្រុមប្រាប់ថាមកនិយាយគ្នាលេងគ្រាន់តែចង់ស្ដាប់បទភ្លេងច្រៀងលេងនៅ KTV គាត់គ្នាពេញតែនឹងមិនដឹងតែនឹងរបស់អ្នកណាណែនៃឲ្យខ្ចីគ្នាប្រើឲ្យឡើងហូហាយស្នេហ៍បន្តៅឯណាទៅសូមមេត្តាជួយនាំផ្លូវបើខ្ញុំទ្រាំនៅបែបនេះខ្ញុំពិតជាត្រូវឈួតមិនខានមកចាំមកទេយ៉ាងដែរមានពេលធ្វើខកកន្លងច្រើនលើច្រើនដល់ធ្វើឲ្យច្រើនចែកបបដែរGood guy this night you not as you like we dance to quad king clown oh yeah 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 oh yeah girl is all like me both me only yeah I'm clan nan តែលើមិនក៏ប្រឡាស់មក post ទៅជាធៀបដែរថារបងវាជាសម្រាប់ដែរអូនគូតែបោះបង់តើអូនសងវាធ្វើអ្វីបើគុំតែសារវាចោលសង្ឃឹមថាថ្ងៃណាមួយរូបខ្ញុំនឹងជួបគូបាត់សង្ឃឹមជីវិតមួយនេះអាចជួបនឹងដែរស្មោះត្រង់មិនចង់ស្រក់ទឹកពេលត្រាព្រោះតែអ្នកណាទៀតឡើយឈឺម្ដងពីរដងបីដងបានហើយគុំឡាយជាងនេះរាប់អានគ្នាជាប្រូស៊ីស្តាប់បាយជាគីស្មាត់គ្នាពងគ្នាដល់អូនកំពុងកើតវ័យពេលគេតាមគាំក្រុមប្រាប់ថាមកនិយាយគ្នាលេងគ្រាន់តែចង់ស្ដាប់បទភ្លេងជ្រៀងលេងនៅ KTV គាត់គ្នាពេញតែនឹងមិនដឹងតែនឹងរបស់អ្នកណាណែនៃឲ្យខ្ចីគ្នាប្រើឲ្យឡើងហូហាយស្នេហ៍បន្តៅឯណាទៅសូមមេត្តាជួយនាំផ្លូវបើខ្ញុំទ្រាំនៅបែបនេះខ្ញុំពិតជាត្រូវឈួតមិនខានមកចាំមកទេយ៉ាងដែរមានពេលធ្វើខកកន្លងច្រើនលើច្រើនដល់ធ្វើឲ្យច្រើនចែកបបដែរGood guy this night you not as you like we dance to quad king clown ខ្ញុំសងបំផុតពេលដែលគេសួរពេលណារៀបការ motherfucker ឲ្យសួរធ្វើអីបើអញមិនដឹងដែរណាប្រាប់ថាពេលណាពេលនឹងខំប្រឹងមកសួរធ្វើអ្វីឮហើយមិនចង់ស្រដីតបឆ្លើយនឹងពួកឯងឡើយមានគេប្រាប់ថាឃើញបងធៀបណានាំស្រីចូលក្លឹបវាគ្រាន់ជារឿងអាចិតសង្គមរំលឹកទៀតអីស្រាស្រីញីអូនបងលះបងអស់ទៅហើយគុំឡាយរំលឹកអាចិតតិចនៃបានយំអ្នកណាអ្នកថ្មីទៀតហើយសង្ឃឹមថាអ្នកគឺជាមនុស្សដែលចម្រើនក្នុងជីវិតសូមបោកជុំរឿងដែលខ្វាន់ព្រឹកស្រឡាញ់គ្នាដល់ចិត្តនឹងចិត្តមួយជីវិតសូមនៅចិត្តរូបអូនជារៀងរហូតគ្នា
ជា Pro Sister បែរជា Kiss មាត់គ្នាពងងារដល់អូនកំពុងកើតវ៉ៃពេលគេតាមកូនក្រុមប្រាប់ថាមកនិយាយគ្នាលេងគ្រាន់តែចង់ស្ដាប់បទភ្លេងជ្រៀងលេងនៅ KTV គាត់គ្នាពេញ